ដើម្បីទទួលបានចំណេះដឹងល្អល្អបន្ថែមសូមចូលទៅកាន់ Channel YouTube អូនសារ៉ាត់ហើយចុចពាក្យ Subscribe រួចចុចសញ្ញារូបកណ្ដឹងខ្ញុំចង់សួរសំណួរបងមួយទៀតថាតើការសេពគប់មិត្តភក្តិខុសវាផ្ដល់ផលវិបាកអ្វីខ្លះចំពោះយើងការសេពគប់មិត្តភក្តិខុសជាកត្តានាំឲ្យអន្តរាយហើយការអន្តរាយនេះគឺជាការអន្តរាយដ៏ឈឺចាប់ណាស់ហើយរឿងនេះគឺជារឿងដែលបងធ្លាប់ជួបប្រទះផ្ទាល់ខ្លួនមិត្តភក្តិខុសមិត្តភក្តិអាក្រក់មិត្តភក្តិមិត្តទ្រុះមិត្តហ្នឹងណាគឺសាហាវជាងសត្រូវទៅទៀតបើសត្រូវចូលមកក្នុងរូបភាពជាសត្រូវយើងដឹងថាសត្រូវយើងអាចការពារបានតែសត្រូវដែលវាប្រឡំចូលមកធ្វើមិត្តវាចូលមកគឺបោកប្រាស់យើងវាបោកប្រាស់យើងឲ្យអន្តរាយហើយអន្តរាយនេះគឺជាការអន្តរាយដ៏ធំធេងសម្រាប់បងប្រសិនបើបងមិនមានសមត្ថភាពឬក៏មិនមានចំណេះដឹងខ្លះក្នុងការស្ដារជោគវាសនាឡើងវិញទេការចាញ់បោកមិត្តភក្តិនេះវាធ្វើឲ្យយើងអន្តរាយដល់ថ្នាក់សូន្យក៏មានដែរបើយើងសែបគប់មិត្តភក្តិត្រូវយើងអាចក្លាយទៅជាអ្នកជោគជ័យយើងអាចក្លាយទៅជាបណ្ឌិតយើងអាចក្លាយទៅជាអ្នកប្រាជ្ញយើងអាចក្លាយទៅជាអ្នកដែលបានសុខយើងអាចមានរបងផ្ទះការពារដ៏រឹងមាំយើងអាចត្រូវបានគេជួយជ្រោមជ្រែងយើងអាចទទួលបាននូវឱកាសផ្សេងៗជាច្រើនហើយយើងក៏អាចរៀនសូត្រនិងទទួលបានចំណេះដឹងពីគេច្រើនតែបើយើងសែបគប់មិត្តខុសជាពិសេសចាំមិត្តភក្តិដែលទុច្ចរិតដែលចង់បានផលប្រយោជន៍ពីយើងអាចចង់បានផលប្រយោជន៍ពីយើងវានៅអាក្រក់ធម្មតាទេណាអាចចង់បានផលប្រយោជន៍ពីយើងហើយឲ្យយើងមានបញ្ហាទៀតនោះនេះទៅជារឿងដែលអាក្រក់ជូរចិត្តតែម្ដងមានអ្នកខ្លះបោកប្រាស់គេយកលុយពីគេតែអាបោកប្រាស់គេហើយធ្វើឲ្យគេជាប់គុកធ្វើឲ្យគេស្លាប់ធ្វើឲ្យគេអស់កិត្តិយសមនុស្សបែបនេះអាក្រក់ជាងបោកប្រាស់គេយកទ្រព្យទៅទៀតយើងថាអ្នកបោកប្រាស់គេដើម្បីយកទ្រព្យហ្នឹងវាអាក្រក់ណាស់ទៅហើយតែអាបោកប្រាស់គេឲ្យគេរលាយវិនាសហិនហោចនឹងអាក្រក់មហាសែនអាក្រក់យើងត្រូវប្រយ័ត្នពាក្យថាវិនាសមួយម៉ាត់នេះជាពាក្យដែលមានទំហំធំធេងនិងធ្ងន់ធ្ងរជាទីបំផុតហើយវាអាចបន្សល់នូវការឈឺចាប់ដល់យើងការសែបគប់មិត្តខុសទី1អាចនាំឲ្យយើងអស់លុយអស់ទ្រព្យព្រោះគេបោកប្រាស់យើងទី2គេអាចនឹងខ្ចីដៃយើងប្រើហើយគេចាប់ផ្ដើមទម្លាក់កំហុសមកលើយើងមូលបង្កាច់លើយើងឲ្យច្បាប់ចោតប្រកាន់យើងឬក៏មហាជនយល់ច្រឡំពីយើងដែលនាំឲ្យយើងខូចកិត្តិយសដែលនាំឲ្យយើងជាប់គុកហើយអ្នកខ្លះទៀតឈានដល់ការស្លាប់ព្រោះតែការលោភលន់របស់មិត្តអាក្រក់នោះវាអាចនឹងសម្លាប់យើងដើម្បីបានទ្រព្យខ្លះទៀតក៏អាចនឹងធ្លាក់ខ្លួនពិការដោយសារតែមិត្តនឹងអញ្ចឹងពាក្យថាអន្តរាយពាក្យថាវិនាសគឺជាពាក្យដែលធ្វើឲ្យយើងមានការឈឺចាប់វាផ្ដល់នូវស្លាកស្នាមជាច្រើនដល់យើងនៅពេលដែលយើងចាប់ដើមរកស៊ីមានបានឬចាប់ដើមជោគជ័យត្រូវប្រុងប្រយ័ត្នជាទីបំផុតចំពោះការសែបគប់នឹងយើងត្រូវមើលសម្គាល់ដឹងថាមិត្តណាជាមិត្តល្អមិត្តណាជាមិត្តអាក្រក់មិត្តល្អគឺជាមិត្តដែលណែនាំយើងឲ្យទៅធ្វើអំពើល្អបើយើងធ្វើអីខុសមួយគេកែតម្រង់យើងគេមិននាំយើងឲ្យទៅធ្វើរឿងហិនហោចខ្លោចផ្សាមិត្តល្អគេចេះជួយយើងនៅពេលដែលយើងមានអាសន្នគេចេះជួយយើងនៅពេលដែលយើងមានគ្រោះថ្នាក់នៅពេលដែលយើងធ្លាក់ចង្ហុកមិត្តល្អគេមានភាពស្មោះត្រង់និងភក្តីភាពគេអត់រត់ចោលគេអត់មានគំនិតព្យាបាទមិត្តល្អគេជួយជ្រោមជ្រែងយើងប្រសិនបើយើងមានបញ្ហាធ្លាក់ក្នុងស្ថានភាពអាក្រក់ហើយមិត្តល្អតែងតែចូលមករកយើងនៅពេលដែលយើងកំពុងតែមានបញ្ហាឬក៏មុនពេលដែលយើងជោគជ័យចំណែកឯមិត្តអាក្រក់អាក្រីវិញណាវាចូលមករកយើងនៅពេលដែលយើងមានបាននៅពេលដែលយើងជោគជ័យនៅពេលដែលយើងបានសេចក្តីសុខហើយវាចាប់ដាក់មេផាយប្រុចនៅពេលដែលមានបញ្ហា
មិត្តដែលគ្រាន់តែរត់ចោលយើងវាមិនជារឿងខុសខើអីទេតែអាមិត្តដែលចូលមកបន្លំធ្វើឲ្យយើងមានគ្រោះថ្នាក់ធ្វើឲ្យយើងជួបនៅសេចក្តីវិនាសដោយបងនិយាយខាងដើមមិញហ្នឹងគឺជាមិត្តដែលខុសខើដែលយើងត្រូវប្រុងប្រយ័ត្នយើងអាចនឹងរាប់អានមិត្តភ័ក្តិឲ្យបានច្រើនជារឿងល្អពីព្រោះវាគឺជាទំនាក់ទំនងមួយដែលយើងអាចនឹងពឹងផ្អែកនៅថ្ងៃក្រោយឬរៀនសូត្រនៅថ្ងៃក្រោយឬក៏ចែករំលែកនៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់ព័ត៌មានចំណេះដឹងបទពិសោធន៍ផ្សេងៗប៉ុន្តែយើងមិនត្រូវទុកចិត្តគេគ្រប់រឿងនោះទេហើយក៏មិនត្រូវទុកចិត្តគ្រប់មនុស្សដែរយើងថែរក្សាខ្លួនយើងឲ្យបានល្អយើងថែរក្សាគោលជំហរយើងឲ្យបានល្អយើងថែរក្សាចិត្តរបស់យើងឲ្យបានល្អកុំឲ្យឆ្លក់វង្វេងតែកាន់មិត្តភ័ក្តិបែបដែលនាំទៅរកសេចក្តីមានះមិត្តភ័ក្តិនាំដើរលេងយប់មិត្តភ័ក្តិនាំទៅផឹកស៊ីមិត្តភ័ក្តិនាំទៅខូចខិលជាមួយស្រីញីមិត្តភ័ក្តិនាំទៅរកស៊ីខុសច្បាប់មិត្តភ័ក្តិនាំទៅប្រព្រឹត្តអំពើអសីលធម៌លក្ខនឹងលក្ខមានច្រើនប្រភេទតទៅទៀតយើងគួរតែសេពគប់អ្នកចេះដឹងសេពគប់អ្នកដែលចេះណែនាំយើងសេពគប់អ្នកដែលមានចំណេះដឹងសេពគប់អ្នកដែលមានចិត្តទូលំទូលាយហើយយើងរសារគោលចំហរបស់យើងអត់ឲ្យទូទន់ទៅលើអ្នកណាមួយទេគឺអព្យាក្រឹតមនុស្សទាំងអស់មិនគួរជាទីទុកចិត្តរបស់យើងទេពីព្រោះមនុស្សទាំងអស់មិនមែនជាទីទុកចិត្តរបស់ខ្លួនគេផងរឿងអីយើងទៅជឿទុកចិត្តលើគេរឿងនេះអ្នកណាក៏ធ្លាប់ជួបដែររឿងមិត្តភក្តិហ្នឹងហើយអ្នកដែលចាញ់បោកគេភាគច្រើនគឺមិត្តភក្តិហ្នឹងហើយបើយើងនិយាយអំពីការចាញ់បោកគេវិញណារាប់មើលថាតើអ្នកណាដែលមិនធ្លាប់ចាញ់បោកគេធ្លាប់ចាញ់បោកគេទាំងអស់គ្រាន់តែតិចហើយនឹងច្រើនហើយពេលខ្លះបើសិនជាយើងកំពុងតែមានមិត្តភក្តិល្អោកល្អើនល្អល្អះយើងកុំតន់អាលជឿស្រឡះដោយគ្មានការសង្ស័យនៅក្នុងចិត្តសោះពីព្រោះតែយើងកំពុងតែស្ថិតនៅក្នុងស្ថានភាពល្អជោគជ័យមានលុយបបួលស៊ីផឹកតែនៅពេលដែលថ្ងៃណាមួយយើងចាប់ផ្ដើមធ្លាក់ខ្លួនឬយើងចាប់ផ្ដើមមានអាសន្នអន់ក្រឬយើងចាប់ផ្ដើមមានគ្រោះថ្នាក់យើងចាំមើលតើអ្នកណាដែលហ៊ានលូកដៃមកឆោងចាប់យើងលើកយើងចេញពីនរកលើកយើងចេញពីជ្រោះលើកយើងចេញពីភក់គ្រាយើងទៅកន្លែងល្អប្រសើរប្រសិនបើយើងមិនបានធ្លាប់ធ្លាក់នៅក្នុងស្ថានភាពអាក្រក់ទេកុំតន់អាលនិយាយថាអញមានមិត្តភក្តិល្អមិត្តភក្តិរបស់អញល្អមិត្តភក្តិល្អមិនអាចវាស់ស្ទង់ដឹងនៅក្នុងស្ថានភាពល្អទេមនុស្សល្អឬក៏មិត្តភក្តិល្អគឺវាស់ដឹងនៅក្នុងស្ថានភាពអាក្រក់មានតែស្ថានភាពអាក្រក់ទេដែលជាកញ្ចក់ឆ្លុះឃើញចិត្តច្បាស់ថាល្អឬអាក្រក់នៃមិត្តភក្តិរបស់យើងមែនទេបើមិនជឿយើងជាប់គុកមើលមិត្តភក្តិនឹងនៅកំដរយើងទៀតទេនៅជួយយើងទៀតទេនៅកវែលគុកទៀតទេមិត្តភក្តិណាដែលចង់បានតែពីប្រយោជន៍ពីយើងមិត្តភក្តិនោះជាមិត្តភក្តិអាក្រក់ណាស់មិត្តភក្តិណាដែលចេះចែករំលែកនៅផលប្រយោជន៍ឬក៏អាចរួមសហការជាមួយយើងក្នុងការបង្កើតនៅផលប្រយោជន៍រួមទើបជាមិត្តភក្តិដែលត្រឹមត្រូវទើបជាមិត្តភក្តិដែលល្អប្រសើរមិត្តភក្តិណាដែលហ៊ានលះបង់សម្រាប់យើងជួយយើងនៅក្នុងស្ថានភាពដ៏អាក្រក់ដែលយើងជួបប្រទះមិត្តភក្តិនោះគឺជាមិត្តភក្តិដែលយើងអាចរួមដំណើរជាមួយគ្នាបានមិនមែនមានន័យថាមនុស្សទាំងអស់នឹងស្មោះត្រង់គ្រប់កាលៈទេសៈទេយើងត្រូវតែតាមដានយើងត្រូវតែពិនិត្យយើងត្រូវតែប្រយ័ត្នខ្លួនយើងត្រូវតែមានសតិជារឿយៗជាប្រចាំអញ្ចឹងហើយមិត្តភក្តិខ្លះមិនមែនជាមិត្តភក្តិដែលមានសន្តានអាក្រក់ទេប៉ុន្តែគាត់ល្ងង់អាល្ងង់ហ្នឹងគ្រោះថ្នាក់ដែរណាល្ងង់ហ្នឹងអាចសត្រូវឬក៏អាចខ្មាំងឬក៏អាចជន់ពាលមកលួងលោមមកធ្វើល្បិចប្រើប្រាស់គាត់ហ្នឹងមកសម្លាប់យើងពីប្រកបល្ងង់អញ្ចឹងសូម្បីតែថាគាត់មានចិត្តល្អហើយក៏ដោយក៏ត្រូវមើលថាតើគាត់ឆ្លាតឬក៏អត់បើគាត់អត់ឆ្លាតទេប្រយ័ត្នសត្រូវហ្នឹងបន្លំឲ្យគាត់ដាក់ថ្នាំពុលមកបាយយើងហូបគាត់ចេះតែដាក់មកឬក៏សត្រូវប្រើល្បិចកុហកបោកប្រាស់ណាមួយហើយគាត់ក៏ធ្វើតាមល្បិចកលរបស់សត្រូវ
ធ្វើឲ្យយើងមានះដោយគេបានលើករឿងជាឧទាហរណ៍ថាបុរសម្នាក់ចិញ្ចឹមខ្លាឃ្មុំហើយខ្លាឃ្មុំនឹងគាត់ស្រឡាញ់ចូលចិត្តហើយខ្លាឃ្មុំនឹងជាមិត្តដ៏ល្អរបស់គាត់នៅជាមួយគាត់ហើយស្រាប់តែថ្ងៃមួយមានសត្វរុយនឹងហើរមកទុំចំហគាត់ស្រាប់តែខ្លាឃ្មុំនឹងទាញបថៅមកវាយរុយប៉ាំងបាក់កដោងចំហរបស់ម្ចាស់វាណាមិត្តភក្តិដែលល្ងងបែបហ្នឹងក៏ជាមិត្តភក្តិដែលនាំឲ្យយើងមានគ្រោះថ្នាក់ដែរអញ្ចឹងពាក្យថាមិត្តល្អមិនមែនមានន័យថាស្មោះត្រង់តែមួយមុខនឹងទេមិត្តល្អជាមិត្តឆ្លាតជាមិត្តដែលមានចំណេះដឹងជាមិត្តដែលនាំយើងទៅរកផ្លូវល្អជាមិត្តដែលហាមឃាត់យើងមិនឲ្យទៅធ្វើអាក្រក់ជាមិត្តដែលអូសទាញយើងជាមិត្តដែលគៀងយើងជាមិត្តដែលហ៊ានប្រឆាំងនឹងយើងនៅពេលដែលយើងធ្វើការសម្រេចចិត្តណាមួយខុសជាមិត្តដែលចេះលើកទឹកចិត្តយើងនៅពេលដែលយើងបាក់ទឹកចិត្តនៅពេលដែលយើងបរាជ័យរឿងអីមួយជាមិត្តដែលនៅសង្គ្រោះយើងនៅពេលដែលយើងជួបបញ្ហាជាមិត្តដែលមិនរត់ចោលយើងនៅពេលដែលយើងមានគ្រាអាសន្នជាមិត្តដែលមិនអាចនឹងក្បត់បោកប្រាស់យើងដោយសារតែការអូសទាញអ្នកដទៃជាមិត្តដែលស្មោះត្រង់ភក្តីជារៀងរហូតជាមួយនឹងយើងទោះក្នុងកាលៈទេសៈណាក៏ដោយប្រហែលជាកម្ររកបានតិចហើយមិត្តភក្តិដ៏ល្អហ្នឹងអញ្ចឹងត្រូវពិចារណាខ្លួនឯងមើលមនុស្សឲ្យធ្លុះដោយខ្លួនឯង